Thôi nhiều đồ mới chứ lên sao vậy? Franco bạn lấy này kìa nè. Cá cha của bạn này giờ tới early crowd control trong ở nè. Lên hiên lớn. Hết tập của bạn. Hết tập của bạn thiệt. Đó. Cái sâu lên đó. Ủa lỡ sao lại kìa? Sao camera? Ghép nhưng lo do camera mà lên các bạn. Có cái camera bạn. Camera roaming các bạn. Là riêng bị ba bàn tay game ni bờ sân chỉ quật chấm đơ hay đừng dậy chấm đơ này giờ miên choi á cái pick cạm mốc á yeah cái pick cạm nhưng nó xóa đó này là cái pick yo ở edit mid lane mấy người sân là quật convert á convert nó convert trash lane từ lane rom hay pick experience môi tiết á cứ gõ từ đánh cầm yes yeah lại slá như tôi có thằng việc mình sao gì mình stun này mình tái bảy phút nó bị chư đá tao bảo tao bảo những do Tesla lên đấu với khan mỗi việc đá kẹt vô vợ ấy bè và chân vì riêng khan mong à thôi được nhưng nay tao bảo sao mình có trong flexible ba phút có đăng cho má tao Franco game này thì vô má có bảo bả đây ô chân chúng mình tay cả mỹ vô chúng mình được work Christ yeah work Christ vì no land và survival được thế này chân vì biến lên được là Grox phụ mi cậu Brad Chell vợ cai ní phải là tao ăn cái đó biết ha vay tao lấy anh Mỹ rồi còn Brazil tao lấy anh Mỹ thế ao tao cướp chúng một bay đáy nặng anh bên em lại đang nói chúng một cảm bông kinh tế mấy cái tổng bay kia rồi thì giả phê pram môi vị này bà chẳng lời chúng một đi kia bữa nay chúng một đang hai gia đang linh chẳng lời thằng Pi Pi vay vợ nên hay cầm mì một nhà thợ bàn lò chiến anh mới cá câu ấy mới màu mà nó buộc hàng kia mình đi dễ cắt mới đi dễ tôi phải học early game tôi bị chuột bắt đầu thế phải học early game và bạn sẽ là màu rồi màu và tập dạy hát chúng mày một bầu mà là bi cái do ban của mình là bạn bi được thêm vào đấy hot bang ha đấy mà tí giờ hai hơi thôi và chắc early game đi mình chỉ bang ha nữa thế là sao đó bị ca cho tập cầu tê bị ca viên bang bay บ่ได้อ่าสิไตรเวนบ่ได้จังได๋ตัวไวแต่เราจะเลยยิงมีการดาถมหมดบ่ได้มีค้างมีเวียนเติมแต่ระเบียบ1ได้จังประมาณนําการโจ้แต่กะล็อกคลั่งแม่นแต่ได้สาแต่กดอัพสกิลปี 1บ่าบ่ผมฟาดอัพได้ถมหมดได้บ่าก็จังกับ 30% ไว้วอลมันจะลุยสัตว์របស់យើងเออลุยរបស់យើងមិនដែរនោះតែក៏មានបាត់អាសត្វទុយមួយខាងក្រុមបាទអញ្ចឹងទៅយើងអត់បានលុយដល់កន្លែងនេះបាយទៅលើណាប៊ីមានការបាត់បង់ជីវិតបាត់ហើយទៅលើណាប៊ីក៏មានការយកបានហ្វឺសប្លត់ដូចគ្នាដែរនេះលុយបាយទៅលើតែក៏មានយកតែមានការចាក់ជាមួយស្គីតពីដើម្បីដកខ្លួនគ្នាពីការតេកាមីបាទវ៉ៃវ៉ាមិនមានការលួចជាមួយនឹងគ្រីបបាទចាំងកលឺរបស់យើងទីគេមកដែរជាហេតផលតែអមីលរបស់បីមិនអាចធ្វើអ្វីបានន
ងជីវិតបារាយទៅលើ Shell មកដែរពីខាងតេកាមីបាទស៊ីនី Rotation ទៅក្រុមហ្នឹងដែរក៏មានការឃ្លៀបានដូចគ្នាផងដែរពីខាងសមាជិកក្រុមខាងក្រុមកម្ពុជារបស់យើងតែតលទី1នេះអាចនឹងបាត់អត់ទៅឲ្យក្រុមអាចចូលទៅពីគ្នាដែលថាអត់មានមែនចូលទៅខលមួយទេស្មៃចូលទៅវាជាមួយនឹងលោកបើយកតាមដល់កន្លែងនេះគឺគួរឲ្យបាត់បង់ជីវិតបានទៅលើតែក៏មានការយកបានជាមួយនឹងលោកបើដូចគេដល់ជាប់4ហេរ៉ូឡងខ្លាំងមែនទេកន្លែងនេះមានការលេងមួយដែរស្ពាក់មកវិញបាយទៅលើម៉ូស៊ីបែកយកតាមដល់ក៏ដូចជាណាប៊ីអត់មានជាមួយនឹងក្របនោះទេណាប៊ីអស់ជាមួយនឹងក្របហើយដោយសារតែស្គៀងគូដៅនេះយកគួរឲ្យយកតាមដល់កន្លែងនេះ UE ទីណាបន្តឬដូចណាបាត់បង់ជាមួយនឹង UE បន្ថែមទៀតផងដែរពីខាងក្រុមកម្ពុជារបស់យើងហួយបើខាងដូននេះសេនេះឆ្លាតមែនតើបើយើងមើលទៅមិញគាត់អាចចូលផុសផុសបើណាបាទតោះគឺ all in ទៅលើ support អឺបាទខ្លះនេះឆ្កឹះវាយទៅលើណាប៊ីមួយទៀតបាត់បងជីវិតទៅលើណាប៊ី2ដងហើយត្រឹមរយៈពេល3នាទីវ៉ាវយ៉ាងបែបចេះសម្រាប់ក្រុមកម្ពុជារបស់យើងបាទមិញគាត់អត់យកផផបើគាត់ all in ទៅ total ហើយអត់ទៅ3ទៀតអញ្ចឹងនៅពេលដល់ពេលកម្រិតពេលហ្នឹងហើយគាត់ឲ្យស៊ីនីទៅឈោះពួននៅស្មើទៅក្បែរហ្នឹង flick ទៅចាប់ជាមួយនឹងតេកាមីហើយយកបានទាំងផផបោះហើយវាយបដាច់ទៅលើតេកាមីនេះវ៉ាវបាទឈុតខ្លាំងមិញគឺរៀងអោស្មាតយើងដែរណាបើយើងគិតស្មាតដល់ហើយកន្លែងនេះតេកាមីក៏ដូចជាជួយនៅខាងលើ61តែ6ត្រឹមទៅពីខាង UE បាទហ្គេមនេះទៅនិយាយចឹងសាញ់កោប្រហែល6ហ្នឹង6ក៏អត់ដឹង6ពីណាគេដែរ
បាទហុកវិមានវាយយកតាមដងទៅលើណាមីកន្លែងនេះបាទអត់ទេវាយទៅលើណាមីយកតាមដងដាក់ខ្លួនអត់ទៅដើម្បីតោះមកវាយនេះកាច់ចាក់ទី1បាត់ហត់ខ្លួនបាត់ទៅលើណាមីនេះមិនបាច់ជុំក្នុងដែរបុកជាប់ទៅលើតេកាមីជាបន្ត2ខៀលលុយសុទ្ធតែដងពីខាងក្រុមអន្តរជាតិ3ខៀលតែម្ដងផងដែរពីខាងក្រុមអន្តរជាតិអូទៅបាល់ខៀលបាទប្រើ skill ម្នាក់ម្ដងល្អខ្លាំងណាស់ជាមួយនឹងក្រុមអន្តរជាតិហិចអស់មក2អស់2មក stun ចូលមក stun chance stun វាល្អមែនតើនិយាយទៅតាមបន្តនិយាយយ៉ាងណាប៊ីគាត់ដូចជាអត់យកបើជើងសៀនថាមិនអញ្ចឹងមកខ្វាច់របស់ជាមួយនឹងសៀននេះគឺទៅហើយបើវត្តបើសិនជាគាត់អត់មានជាមួយនឹង flicker គាត់ទៅជាក្នុង2នឹង flicker ទៅអូនមិនតែមានទៅមួយកន្លែងនេះវាយទៅលើពូមីកូតែយើងគិតតែមើលម៉ូស៊ីបែងមកខាំពូពីវាយបោកបត់តកបានហើយឈោះជាប់ទៅលើទេកាមីដែលទេអត់ទេធ្វើការដកថយប្រឡែងជាមួយនឹងលូបឲ្យទៅខាងក្រុមបន្តនេះទីទីស្តាលៀមចេញពីឆែលលើគ្នាបាត់ហើយគ្រូលខុសគ្នារហូតដល់4នាទី 4K ជាង 5K យ៉ា 4K ជាង 5K បាត់ហើយពលឿនខ្លាំងណាស់អោបផ្លេអោបស្មាតទៅយើងទៅទី2ក៏មានការយកបានដូចគ្នាបាត់ហើយពីខាងក្រុមឥណ្ឌូនេស៊ីកន្លែងនេះណាប៊ីអាចនឹងមកខាំបោដាច់ដោតែម្ដងហើយនេះណាប៊ីលោឈៀងខ្លាំងមែនតើចាយជាមួយនឹងស៊ីកមួយដើម្បីដកថយវីមានក៏ដូចជាស៊ីនីក្លុកខ្លាំងមែនតើជាមួយនឹងបើរបស់ខាងក្រុមដាក់យើងបើយើងហុកមួយហុកត្រូវជាមួយនឹងបើនេះទាំងនេះបុកមួយដែរបុកត្រូវមិនតាមដកយើងបានល្អខ្លាំងមែនតើពីទេកាមីកន្លែងនេះស៊ីវាយគេបន្តផងដែរវីមានក៏ដូចជាយូអ៊ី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 ដកថយបានអូរ៉ែងបើគាត់បានបាទក៏លើក៏មានការយកបានផងដែរពីខាង Viral ទៅលើយួយហ្វេនីបាទវាយគ្រប់កន្លែងតែម្ដងមិនតែតែ rotation វិវេតទៅលើអូរ៉ែងមើលឥឡូវដេញបាយទៅដល់លើទៀតបាទចង្កឡៃនេះ motion bank អាចនឹងមានបញ្ហាបើសិនជាខាងក្រុមគាត់ខែតវាយជើងចេញលឿនខ្លាំងមែនតើអូវើក្រៃអធិស្ឋាន Sky Pisser មួយក៏ដូចជា Planet Fantasy បាត់ហើយពីខាង Viral 4300ណាចឹងបើសិនជាគាត់បន្តមាន stack kill ច្រើនចឹង6 stack គឺ12%ឈាម motion bank ឡៃនេះបើគេឆ្កាំងបានអាចនឹងដាច់វាយយកលើ motion bank យកតែម្ដងឡៃនេះតែជាមួយនឹង flicker ដេញបាច់ចំណងបងដែរខាងក្រុមអន្តរជាតិក្រៃនេះមួយពងមួយពង10 ultimate បាត់បងវត្តបាត់ហើយទៅលើ motion bank បាទខាងលើក៏មានការវាយរឿងនេះបងដែរ6ត្រូវឬក៏មិនត្រូវ UE អត់មានជាមួយនឹង6នោះទេយើងលើកតែមើលពីនេះមកក្នុងការប្រកែកជួងបងដែរពីខាងក្រុមអន្តរជាតិពីខាង viral ក៏ដូចជា scene នេះបាទ scene នេះក៏លេងតាប់ map ល្អខ្លាំងមែនតើតែគ្នាចាប់មកនិយាយទៅហ្គេមមួយនេះគឺអត់ប្រហាក់ខ្លាំងទេកន្លែងនេះអាយ flick ការឆ្កោះ flick ដែរទេចាប់ជាប់បាត់ហើយទៅលើសមាជិករបស់ខាងក្រុមកម្ពុជាយើងរហូតដល់ទៅ2រូបក្នុងការវាយលេមមួយមកដែរទៅលើ UE កន្លែងនេះវាយ3ចូលស្មើតែម្ដងបាត់បោកគាត់ដល់ទៅលើ UE មានការរត់ថែមជួយពីខាងណា B តែ damage stir គឺខ្លាំងមែនតើកន្លែងនេះអាយធ្វើការបុកដែរទេបុកមួយបុកពីរមកទី back កន្លែងនេះវាយមួយចូលស្មើនឹងវាយ ball តែម្ដង legendary ក៏លោកចូលធ្វើវាយ ball លើគ្នាមកដែរកន្លែងនេះវាយទៅក្នុង back អាចជិះត្រៃវាយទៅក្នុង turret យកតែម្ដង UE វាទៅ load ការបោកមកដែរកន្លែងនេះយួយបែនដេយួយបែនបានដៃកូនកម្ពុជាយកតាមដល់ទីខាង5 ball trip របស់ Phil បាទអត់បានមែនអេនទេដោយសារតាតេកាមីបាត់បង់ជីវិតក្រៅស្នាដៃរបស់ឈិននេះឯនោះទេបាទគុក1ហុកអត់ត្រូវទេយើងលេងទៅមើល game មួយនេះក៏វាយគ្នារហូតមែនទេវាយគ្នារហូតខាងគេ9យើងវាយយើងអត់ដឹងរតនាហ្នឹងគេចាក់វាយគេកាប់ខេមកពីក្រោយ6នាទី10K 10K គោ10K 10K 10K បាទបាទ6នាទី 10K គោគឺខ្លាំងមែនតើខាងក្រុមបន្ទោនេះទេបាទគេបូឌីយកថាមោស៊ីបែងអាចនឹងតាន់តែយើងក៏លេងទៅមើលវាយបោវាយអត់មានតាន់សុំ3ដល់2បាទបាទពិបាកដែរព្រោះឌីមេគាត់ឃ្លានច្រើនជាងយើងបាទគាត់វាយបោ10-0ហើយដឹង stack អា sky pisser របស់គាត់60 stack max ដែរបើ60 stack max គឺ12ឈៀម12% ឈៀមចឹងមកបាទកន្លែងនេះមានការលេងមួយផងដែរបុកត្រូវ3រោបាត់បងជីវិត2រោបាត់ហើយគេមានការនឹងបង្ការវាយជាបន្តផងដែរមោស៊ីបែង unstoppable ដូចគ្នាមកដែរពីខាងឈិននេះមកល្អខ្លាំងមែនតើពីខាងក្រុមឥណ្ឌូនេស៊ីវ៉ាវជាមួយនឹងការ play style របស់គាត់សំខាន់បារ៉ាតខោអស់មួយមក3នាក់យកឲ្យលេបមួយទៀតក្រោះ full up damage ពី Vivian box stun ទៀតហ្គេមនេះខ្ញុំគិតថាប្រហែលជាមកឡនទេគឺ head game ហើយដោយសារតែលុយដុតដាច់គ្នាឆ្ងាយពេកហើយតែមួយយើងស្ទើរ damage ដល់ early game ផង slot ក៏ late game ណាក់ពីក៏ late game អាសុទ្ធតែ hero late game ហើយយើង fail early game ទៀតគឺបានការគ្រប់គ្រងហ្នឹងដែរបាទហើយក៏ដូចជាសៀវតារ៉ែតចាប់ទូផងដែរលោតចូលវាយយកតាមដងពីការវាយបងទៅការខាំចូលផងដែរវាយបងកន្លែងនេះរត់រួចនឹងក៏មិនរួចពីការដកថយទាន់ពេលវាលើនេះផងដែរតាមវាយបងកន្លែងនេះបាត់បងវិវៀនឬក៏យ៉ាងណាអត់មានបាត់សូម្បីតែម្នាក់ក៏មានការចោលគោះទៀះនៅផ្លូវខាងក្រោមនេះផងដែរពីការតេកាមីបាទប្រឡែងឲ្យជាមួយនឹងតេកាមីគោះយកលុយហ្វ្រីហ្វ្រីយកតាមដងពីខាងក្រុមឥណ្ឌូនេស៊ីនេះមានការរីខលមកម្នាក់ឲ្យពីខាងក្រុមឥណ្ឌូនេស៊ី
តែមានជាមួយនឹងសៀលក៏គាត់អត់ព្យាយាមកាបុកដែរកន្លែងនេះទៅបាត់ជាមួយនឹងដែរអឺវិសានមួយផងដែរដល់មកតែជាប់ពីររងខ្លះបានល្អខ្លាំងតែពីខាងបូតេងតែអត់មានអ្នកចេញជាមួយដើម្បីទេ61ត្រូវបាត់ហើយកន្លែងនេះបាញ់ទៅលើឈិននេះយកតែម្ដងកន្លែងនេះឈិននេះបានបោកជីវិតបាត់ទៅលើឈិននេះយួយផែទេមកដៃពងគឺមានការយកបាន2ឃីលដូរជាមួយនឹង1ឃីលមកវិញផងដែរពីខាងក្រុមកម្ពុជារបស់យើងបាទអាយ៉ាខាងក្រោមខាងក្រោមវាយសូឡូឃៀយកតែនាំពីខាងវាយវលទៅលើតេកាមីដូចតែលុយខុសគ្នាឆ្ងាយពេកណាស់អូនឲ្យជាមួយទៀតតេកាមីអត់មានមិនស្ទេកទេម្ដងវាយវល210%ឈាមបាត់30សែកខាង13ឃៀលវត្តហើយបើឲ្យធ្វើមកគាត់អាចចេញ3 14តែគាត់ពាក់ពើអីទេមកមិនហ្នឹងចឹងមិនហ្នឹងមិនស្ទេក60% 2ទៅ10ឈាមមិនដេញតេកាមីតាំងពីអូរ៉េងប៊ើមកមកដល់តារាទី2ប្រហែលមកដែរបាទ20ឃៀលទៅនឹង3ឃៀលគោខុស 10k ដូរបាទ20ទៅ3គឺច្រើនខ្លាំងតែនដោយសារនិយាយទៅគេភិកនេះទីនឹងចាក់មុខយើងធ្វើឲ្យយើងពិបាកដែរមិញសោមមីតច្រើនណាស់យើងខំពីដឹងថាគេនឹងមិនយកអញ្ចឹងហ៎សោមមីតតាប់ផ្សោច្រើនមកយើងបាក់សម្រាប់ការត្រាស់មកនេះ9នាទីទៅចេញបាន2ឯធីមហ្នឹងបាទក៏ដូចជាយល់ fan នេះក៏ចេញបាន2ឯធីមដូចហ្នឹងមកហើយមកហើយមកមកទីរាយកន្លែងនេះតែកំបីឆ្កើតែឆ្កើដល់នៅទីកន្លែងនេះធ្វើការ record ទៅផ្ទះតួនពេលវេលាដូចគ្នាមកដែរពីខាងជួយ Fendy បាទអញ្ចឹងបែរមិញ lot ទី1ក៏មានការយកបានពីខាងក្រុមឥណ្ឌូនេស៊ីដូចគ្នាកន្លែងនេះ load ចុះយកតែតែកំបីបើទៅយក load ទៅអាចបាត់អូគួយមានការលេបមួយតែលេបបោះវ៉ាមួយទីជាង Trend ផ្លូវកណ្ដាលក៏បាត់បងដូចគ្នាមកដែរស្របពេលដែល lot ទី1ក៏មានការ spawn មកនៅផ្លូវកណ្ដាលដូចគ្នាយ៉ាងមិនចេះជាមួយក្រុមនឹងយកទុកជាប់ដែរទេលោតចូលយកឬក៏យ៉ាងណាអស់ជាមួយនឹងសៀលទាំង3ផ្លូវយកតែម្ដងកន្លែងនេះតេកាមីអាចមានការសូឡូខាំអីខាំខាំមួយទៅដែរវាយលើពុកមីកោបាត់បងជីវិតបាត់ហើយទៅលើពុកមីកោគ្មានការដាក់ជាមួយនឹងអាចទេផងដែរសិននេះបាត់បងជីវិតបាត់ហើយទៅលើសិននេះមានការសងទៅលើចូលមកនេះមកដែរកន្លែងនេះម៉ូស៊ីបែកជាបន្តឬក៏យ៉ាងណាលោតឈៀងខ្លាំងមែនតើមកដៃអត់ត្រូវនោះទេតែមានការយកបានត្រេតទី3នៅផ្លូវខាងលើរួចនេះមកដែរខាងក្រុមឥណ្ឌូនេស៊ីសតែសមាជិក3ចូលស្មើតែម្ដងវាយកតែម្ដងមានការចាក់មួយអស់ជាមួយនឹងការតម្រេបបារ៉ៃពីខាងណាបេធ្វើការទីបាយជំតោឈឺខ្លាំងមែនតើឌីបេចេញពីវាយវោវាយទៀះយកតែម្ដងពីខាងស៊ីនេះចេញជំនះហ្គេមទី1នេះគឺបានទៅលើក្រុមឥណ្ឌូនេស៊ីបាទលេខ1បាន 10k មែន3 10បាទខុសច្រើនអីណាគ្នាការឈ្នះមួយនេះក៏ជាគ្មានការឈ្នះអីធ្វើឲ្យយើងបាត់បង់អីដែរគ្រាន់តែថាគេ